រដ្ឋមន្ត្រីកសិកម្មនិងអភិបាលខេត្តពោធិ៍សាត់ផ្ដល់កូនឈើហូបផ្លែនិងមាន់ពូជជូនពលរដ្ឋ200គ្រួសារសម្រាប់អនុវត្តប្រព័ន្ធកសិកម្មចម្រុះអៃដាមវិញសាខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងអៃដាមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី7ខែសីហាឆ្នាំ2020នេះបានចុះជួបសំណេះសំណាលជាមួយប្រជាពលរដ្ឋនិងនាំយកកូនឈើហូបផ្លែដូងខ្នុរមៀនឫស្សីស្វាយត្របែកនិងស្ដៅមាន់ពូជនិងចំណីមាន់មកចែកជូនប្រជាពលរដ្ឋចំនួន200គ្រួសារសម្រាប់អនុវត្តប្រព័ន្ធកសិកម្មចម្រុះពិធីនេះប្រារព្ធធ្វើនៅបរិវេណផ្ទះកសិករឈ្មោះហាជហ៊ីតនៅក្នុងភូមិផ្ទះរុងឃុំផ្ទះរុងស្រុកតាឡូសែនជ័យខេត្តពោធិ៍សាត់ដោយបានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំនិងមន្ត្រីក្រសួងក្រមការងារកម្មវិធីអស្ប៉ៃនិងក្រមការងារគម្រោងស៊ូក្រាថ្នាក់ដឹកនាំមន្ទីរនិងមន្ត្រីនៃមន្ទីរកសិកម្មអាជ្ញាធរស្រុកឃុំភូមិនិងប្រជាកសិករយ៉ាងច្រើនកកកអៃដមងៅប៉ុនឋានសាកលវិទ្យាធិការនៃសាកលវិទ្យាល័យភូមិន្ទកសិកម្មបានរាយការណ៍ដោយសង្ខេបអំពីគម្រោងដោយមានខ្លឹមសារថាគម្រោងស្ដីពីការពង្រីកបច្ចេកទេសកសិកម្មដែលធន់នឹងអាកាសធាតុហៅកាត់ថាសូក្រាគឺជាអនុសមាសភាគ 3.2 នៃកម្មវិធីផ្សព្វផ្សាយបច្ចេកទេសកសិកម្មថ្មីដែលធន់ទៅនឹងការប្រែប្រួលអាកាសធាតុអស្ប៉ៃដែលគ្រប់គ្រងដោយថាវិការមូលនិធិអន្តរជាតិសម្រាប់គម្រោងកសិកម្មនិងរាជរដ្ឋាភិបាលកម្ពុជាគម្រោងនេះសហការអនុវត្តជាមួយវិទ្យាស្ថានអន្តរជាតិស្ដារជនបទឡើងវិញដែលជាដៃគូប្រតិបត្តិនៅមូលដ្ឋានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តពោធិ៍សាត់និងខេត្តកំពង់ឆ្នាំងនិងមជ្ឈមណ្ឌលសម្រាប់ការអភិវឌ្ឍនិងបរិស្ថាននៃសាកលវិទ្យាល័យប៊ឺនប្រទេសស្វីសគម្រោងសូក្រាដែលមានគោលបំណងទី1បង្កើនភាពធន់ទៅនឹងការប្រែប្រួលអាកាសធាតុដល់កសិករខ្នាតតូចដែលងាយរងគ្រោះតាមរយៈការជំរុញឲ្យកសិករអនុវត្តគំរូល្អៗនៃប្រព័ន្ធកសិកម្មចម្រុះ2ធ្វើឲ្យប្រសើរឡើងនៅសន្តិសុខស្បៀងនិងអាហារូបត្ថម្ភទី3បង្កើនប្រាក់ចំណូលនិងពង្រឹងមុខងារប្រព័ន្ធអេកូឡូស៊ីដីទី4លើកកម្ពស់ចំណេះដឹងអំពីហានិភ័យនៃការប្រែប្រួលអាកាសធាតុនិងអំពីមធ្យោបាយដែលធ្វើឲ្យសម្រេចបានភាពធន់ប្រកបដោយចីរភាពគម្រោងអនុវត្តនៅក្នុងភូមិគោលដៅចំនួន23នៅក្នុងខេត្តពោធិ៍សាត់និងខេត្តកំពង់ឆ្នាំងនឹងមានប្រជាកសិករទទួលផលផ្ទាល់ពីគម្រោងសរុបចំនួន 1,500 គ្រួសារដោយឡែកសម្រាប់ខេត្តពោធិ៍សាត់មានភូមិគោលដៅចំនួន11នៅក្នុងឃុំផ្ទះរុងនិងឃុំតាឡូស្រុកតាឡូសែនជ័យនឹងមានកសិករគោលដៅសរុបចំនួន750គ្រួសារអៃដាមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានមានចំណាប់អារម្មណ៍យ៉ាងយកចិត្តទុកដាក់និងវាយតម្លៃខ្ពស់លើលទ្ធផលនៃការអនុវត្តគម្រោងដោយអ្វីដែលអៃដាមសកលវិទ្យាធិការបានរាយការណ៍ជូនជ្រាបខាងលើអៃដាមក៏បានជម្រាបជូនពិធីអំពីសក្តានុពលវិស័យកសិកម្មនៅមូលដ្ឋានរបស់អៃដាមដោយមានការអភិវឌ្ឍរីកចម្រើនគួរជាទីមោទនៈបើទោះបីជាស្ថានភាពសេដ្ឋកិច្ចជារួមកំពុងជួបបញ្ហាដោយសារជំងឺ COVID-19 ក៏ដោយអៃដាមអភិបាលខេត្តបានផ្ដល់ការគាំទ្រពេញទំហឹងចំពោះរាល់សកម្មភាពដែលជួយឧបត្ថម្ភគាំទ្រនិងជំរុញដល់ការអភិវឌ្ឍវិស័យកសិកម្មនៅក្នុងមូលដ្ឋានរបស់អៃដាមតាមគ្រប់រូបភាពធ្វើយ៉ាងណាចូលរួមបង្កើតការងារបង្កើនប្រាក់ចំណូលធានាបាននូវសន្តិសុខស្បៀងក្នុងគ្រួសារនិងឈានជាជំហានជំហានទៅធ្វើការនាំចេញនាពេលអនាគតអៃដាមវិញសាខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានពំនាំនៃការផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីសម្ដេចកតេព្រឹទ្ធបណ្ឌិតសម្ដេចមហាពញាចក្រីប្រធានរដ្ឋសភានិងសម្ដេចវិបុលសេនាភក្តីប្រធានព្រឹទ្ធសភាមកជូនបងប្អូនខេត្តពោធិ៍សាត់
ពិសេសបងប្អូននៅក្នុងស្រុកតាឡូសែនជ័យដែលកំពុងញាប់ដៃញាប់ជើងក្នុងការខិតខំប្រឹងប្រែងលើការងារបង្កបង្កើនផលហើយសម្ដេចបានជូនពរឲ្យបងប្អូនប្រជាពលរដ្ឋគ្រប់គ្រួសារឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនសុភមង្គលក្នុងក្រុមគ្រួសារនិងមានសុខភាពល្អឆ្លងឲ្យផុតពីវិបត្តិជំងឺ COVID-19 ឯកឧត្តមរដ្ឋមន្ត្រីក៏បានធ្វើការកោតសរសើរនិងវិតម្លៃខ្ពស់ចំពោះសមិទ្ធផលសំខាន់ដែលគម្រោងសម្រេចបានជាក់ស្ដែងក្រៅពីការបដិបត្តិចំណេះដឹងតាក់ទងនឹងការចិញ្ចឹមនិងដាំដុះដោយបានរៀបរាប់ជូនគម្រោងនិងកំពុងផ្ដល់ធាតចូលមួយចំនួនដល់កសិករគោលដៅចំនួន750គ្រួសារក្នុងខេត្តពោធិ៍សាត់ដើម្បីផ្ដើមអនុវត្តប្រព័ន្ធកសិកម្មចម្រុះដែលរួមមានកូនឈើហូបផ្លែសរុបចំនួន 21,715 ដើមមាន់ពូជនិងទាសរុបចំនួន 1,170 ក្បាលកូនត្រីនិងកូនកង្កែបសរុបចំនួន 85,913 ក្បាលចំណីមាន់ចំនួន 37 បាវចំណីត្រីចំនួន 50 បាវនិងជីធម្មជាតិចំនួន 42 បាវឯដំវិញសខុនបានផ្ដល់ក្តីសង្ឃឹមនឹងការជឿជាក់យ៉ាងមុតមមដល់ប្រជាពលរដ្ឋថាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតនិងឆ្លៀសវៃបំផុតរបស់សម្ដេចតេជោហ៊ុនសែនមិនទុកឲ្យប្រជាពលរដ្ឋណាម្នាក់ស្លាប់ដោយខ្វះស្បៀងបានឡើយក្នុងនាមឲ្យថ្នាក់ដឹកនាំក្រសួងនិងអភិបាលខេត្តបានខិតខំប្រឹងប្រែងយកអស់កម្លាំងកាយចិត្តប្រាជ្ញាស្មារតីដោយបានដាក់ចេញនូវវិធានការចាំបាច់សំខាន់ៗមួយចំនួនចំពោះមុខដើម្បីចូលរួមថែរក្សាការពារនិងទ្រទ្រង់សេដ្ឋកិច្ចគ្រួសារឲ្យមានជីវភាពនិងនិរន្តរភាពរក្សាសុវត្ថិភាពស្បៀងក្នុងគ្រួសារតាមការបង្កើនផលិតភាពផលិតកម្មកសិកម្មប្រែក្លាយវិបត្តិទៅជាឱកាសដើម្បីពង្រីកនិងពង្រឹងសមត្ថភាពផលិតនិងចិញ្ចឹមតាមគ្រប់រូបភាពសកម្មភាពទាំងអស់នេះទទួលបានការគាំទ្រទាំងកម្លាំងចិត្តស្មារតីនិងជាពិសេសថវិកាដោយផ្ទាល់ពីសម្ដេចតេជោហ៊ុនសែនចំនួន 2,000 លានរៀលសម្រាប់ពង្រីកវិស័យវារីវប្បកម្មឯកឧត្តមរដ្ឋមន្ត្រីបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះម្ចាស់ជំនួយនិងរាជរដ្ឋាភិបាលកម្ពុជាដែលបានគាំទ្រលើការអនុវត្តគម្រោងនេះនិងជាពិសេសថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតជូនចំពោះសម្ដេចតេជោដែលបានគិតគូរយកចិត្តទុកដាក់ខ្ពស់និងផ្ដល់អនុសាសន៍ល្អៗដែលជាត្រីវិស័យសម្រាប់ថ្នាក់ដឹកនាំក្រសួងនិងមន្ត្រីជំនាញគ្រប់ជាន់ថ្នាក់យកទៅអនុវត្តឲ្យទាន់សភាពការជាក់ស្ដែងនាពេលបច្ចុប្បន្នធ្វើយ៉ាងណាពង្រឹងនិងពង្រីកវិស័យផលិតកម្មស្បៀងធានាដល់ការផ្គត់ផ្គង់តម្រូវការក្នុងគ្រួសារនិងទីផ្សារក្នុងតំបន់ជំវិញការងារបច្ចេកទេសនិងធ្វើយ៉ាងណាឲ្យគម្រោងមាននិរន្តរភាពឯដំវែងសាខុនបានណែនាំឲ្យនាយកគ្រប់គ្រងគម្រោងមន្ត្រីអនុវត្តគម្រោងអាជ្ញាធរមូលដ្ឋាននិងប្រជាកសិករត្រូវបន្តសហការគ្នាឲ្យបានកាន់តែល្អប្រសើរក្នុងការផ្សព្វផ្សាយបណ្ដុះបណ្ដាលនិងអនុវត្តបច្ចេកទេសលើការងារចិញ្ចឹមបង្កាត់ភ្នាល់កូនវិធីលាយផ្សំចំណីនិងការថែទាំសត្វនិងដំណាំហើយជាងនេះទៅទៀតសូមចូលរួមថែរក្សាសន្តិភាពឲ្យបានគង់វង្សមានសន្តិភាពទើបមានការអភិវឌ្ឍអគុណសន្តិភាព